សោកនាដកម្មដ៏ពិតប្រាកដមួយរបស់មនុស្សគឺពេញមួយជីវិតរបស់គាត់មិនដែលប្រឹងធ្វើអ្វីមួយឲ្យអស់ពីសមត្ថភាពរបស់ខ្លួនឡើយគាត់មិនដែលបញ្ចេញឲ្យអស់នូវសក្តានុពលនិងមិនដែលហ៊ានឈរឲ្យអស់ពីកម្ពស់របស់ខ្លួនដោយមិនចូលចិត្តពាក្យសោកនាដកម្មនេះខ្ញុំក៏សម្រេចចិត្តបញ្ចេញការប្រឹងប្រែងជាអតិបរមាដូច្នេះហើយខ្ញុំក៏តាំងចិត្តធ្វើអ្វីមួយឲ្យអស់ពីក្នុងខ្លួនតែម្ដងគ្មាននរណាម្នាក់បានលើពីការតាំងចិត្តរបស់ខ្ញុំឡើយហើយក៏គ្មានសំលេងទះដៃអបអរសាទរព្រោះវាគឺជាសង្គ្រាមក្នុងខ្លួនរបស់ខ្ញុំដែលខ្ញុំកំពុងប្រយុទ្ធដើម្បីយកឈ្នះលើចិត្តខ្លួនឯងក្នុងរយៈពេលដ៏ខ្លីអ្នកត្រូវចេះវាមុនពេលអ្នកអាចដើរហើយអ្នកត្រូវរៀនបូកដកគុណចែកមុននឹងចាប់ផ្ដើមរៀនពេជ្រគណិតប្រសិនបើអ្នកចង់មានការផ្លាស់ប្ដូរណាមួយក្នុងជីវិតកន្លែងដែលត្រូវចាប់ផ្ដើមមុនគេគឺខ្លួនអ្នកមិនមែនឪពុកម្ដាយសង្សាររដ្ឋាភិបាលឬគ្រូបង្រៀនរបស់អ្នកឡើយរាល់ការផ្លាស់ប្ដូរទាំងឡាយគឺផ្ដើមចេញពីខ្លួនអ្នកជានិច្ចដែលគេហៅថាពីក្នុងមកក្រៅមិនមែនពីក្រៅមកក្នុងនោះទេនៅក្នុងសង្វៀនជីវិតមុននឹងអាចយកឈ្នះលើអ្នកដទៃអ្នកត្រូវយកឈ្នះលើចិត្តខ្លួនឯងជាមុនសិនមានន័យថារាល់ការផ្លាស់ប្ដូរទាំងអស់គឺត្រូវចាប់ផ្ដើមពីខ្លួនអ្នកខ្ញុំនៅចងចាំអត្ថបទមួយដែលមានន័យថាពេលនៅក្មេងមិនទាន់ដឹងអីក្តីស្រមៃរបស់ខ្ញុំគ្មានព្រំដែនឡើយគឺខ្ញុំស្រមៃចង់ផ្លាស់ប្ដូរពិភពលោកនេះទាំងមូលពេលធំដឹងក្តីខ្ញុំចាប់ផ្ដើមចេះគិតវែងឆ្ងាយទេពខ្ញុំដឹងថាពិភពលោកនេះមិនផ្លាស់ប្ដូរឡើយខ្ញុំក៏សម្រេចចិត្តតម្រឹមក្តីស្រមៃរបស់ខ្លួនឲ្យខ្លីជាងនេះបន្តិចគឺចង់ផ្លាស់ប្ដូរត្រឹមប្រទេសរបស់ខ្ញុំតែវាក៏ដូចគ្នាដែរគឺគ្មានអ្វីផ្លាស់ប្ដូរទាន់តែសោះពេលចូលដល់វ័យចំណាស់ខ្ញុំមានក្តីប្រាថ្នាមួយចុងក្រោយគឺខ្ញុំសម្រេចចិត្តចង់ផ្លាស់ប្ដូរត្រឹមគ្រួសាររបស់ខ្ញុំប៉ុណ្ណោះប៉ុន្តែព្រះជាម្ចាស់អើយពួកគេក៏គ្មានអ្វីផ្លាស់ប្ដូរដែរហើយឥឡូវនេះពេលកំពុងដេកនៅលើគ្រែមរណៈទើបខ្ញុំភ្ញាក់ខ្លួនប្រហែលនេះជាលើកដំបូងក្នុងជីវិតរបស់ខ្ញុំប្រសិនបើខ្ញុំផ្លាស់ប្ដូរខ្លួនឯងជាមុនពេលនោះវានឹងក្លាយទៅជាគំរូល្អដែលធ្វើឲ្យខ្ញុំមានឥទ្ធិពលលើគ្រួសាររបស់ខ្ញុំហើយចេញពីការលើកទឹកចិត្តនិងការគាំទ្ររបស់ពួកគេខ្ញុំប្រហែលជាអាចរួមចំណែកធ្វើឲ្យប្រទេសរបស់ខ្ញុំល្អប្រសើរឡើងហើយនៅណាទៅដឹងទៅថាខ្ញុំប្រហែលជាធ្វើឲ្យពិភពលោកនេះផ្លាស់ប្ដូរផងក៏ថាបាននេះគឺជាចំណុចសំខាន់ក្នុងមេរៀននេះការផ្លាស់ប្ដូរតែងចាប់ផ្ដើមពីក្នុងមកក្រៅគឺចាប់ផ្ដើមពីមនុស្សតែម្នាក់ដែលនៅក្នុងកញ្ចក់នេះជំពូកនេះនឹងបង្រៀនអ្នកឲ្យធ្វើការលើខ្លួនឯងនិងធ្វើការលើអត្តចរិតផ្ទាល់ខ្លួនឬហៅថាការយកឈ្នះលើខ្លួនឯងចំណែក4ចំពូកទៀតនឹងបង្រៀនអ្នកឲ្យធ្វើលើការទំនាក់ទំនងសង្គមឬហៅវាថាការយកឈ្នះលើអ្នកដទៃមុននឹងមកចូលជ្រៅទៅកាន់ទម្លាប់ទី1ចូលពិនិត្យមើលបន្តិចសិនដើម្បីឲ្យដឹងថាតើអ្នកអាចចាប់ផ្ដើមកសាងទំនុកចិត្តនិងការយកឈ្នះលើខ្លួនឯងឲ្យបានលឿនដល់វិធីណាគណនីសន្សំខ្លួនឯងតើអ្នកមានអារម្មណ៍ថាខ្លួនឯងដូចគណនីសន្សំប្រាក់នៅធនាគារដែរឬទេយើងអាចហៅគណនីសន្សំនេះថា personal bank account ឬអាចនិយាយជាភាសាខ្មែរថាគណនីសន្សំខ្លួនឯងគឺដូចទៅនឹងការដាក់ប្រាក់សន្សំនៅធនាគារដែរអ្នកអាចដាក់សន្សំតែក៏អាចដកចេញពីគណនីអ្វីដែលអ្នកដាក់ចូលទៅក្នុងគណនីសន្សំខ្លួនឯងនេះគឺមិនមែនជាលុយឡើយរបស់ដែលអ្នកដាក់ចូលទៅក្នុងគណនីនេះបានគឺការគិតការនិយាយនិងទង្វើរបស់អ្នកឧទាហរណ៍ពេលខ្ញុំតាំងចិត្តធ្វើតាមពាក្យសន្យាអ្វីមួយខ្ញុំទទួលបាននូវអារម្មណ៍ថាគ្រប់គ្រងខ្លួនឯងបានហើយអារម្មណ៍នេះគឺជាការដាក់សន្សំមួយទៅក្នុងគណនីសន្សំខ្លួនឯងរបស់ខ្ញុំផ្ទុយមកវិញបើខ្ញុំក្បត់ពាក្យសន្យារបស់ខ្លួនខ្ញុំនឹងទទួលបាននូវអារម្មណ៍ខកចិត្តហើយអារម្មណ៍នេះក៏ប្រែទៅជាការដកចេញពីគណនីសន្សំខ្លួនឯងទៅវិញដូច្នេះខ្ញុំសូមសួរទៅកាន់អ្នកមួយសំណួរតើគណនីសន្សំរបស់អ្នកស្ថិតនៅក្នុងកម្រិតណាតើអ្នកជឿជាក់និងមានទំនុកចិត្តលើខ្លួនឯងបានកម្រិតណាតើគណនីសន្សំរបស់អ្នកពេញឬទទេស្អាតខាងក្រោមនេះគឺជាសញ្ញាមួយចំនួនដែលអាចជួយអ្នកឲ្យវាស់វែងនឹងគណនីសន្សំរបស់អ្នកបាន
នេះជារោគសញ្ញាមិនល្អមួយចំនួនដែលអាចបង្កជំងឺដល់គណនីសន្សំរបស់អ្នកញីត្រូវបានអូសទាញពីមិត្តភ័ក្តិឬមនុស្សជុំវិញខ្លួនញោមញីដោយអារម្មណ៍ធ្លាក់ទឹកចិត្តនិងគិតថាខ្លួនឯងអន់ជាងគេបារម្ភហូរហែតពេកពីទស្សនៈរបស់អ្នកដទៃមកលើខ្លួនធ្វើពឹងទ្រូងព្រោះតែចង់លាក់បាំងអារម្មណ៍ភ័យខ្លាចរបស់ខ្លួនងាយនឹងមានអារម្មណ៍ច្រណែននៅពេលនរណាម្នាក់នៅជិតខ្លួនទទួលបានជោគជ័យបំផ្លាញខ្លួនឯងដោយការសេពគ្រឿងញៀនបំផ្លាញទ្រព្យសម្បត្តិសាធារណៈឬចូលក្រុមជាមួយក្មេងពីលក្មេងទំនើងជាដើមសញ្ញាមួយចំនួនដែលបង្ហាញថាគណនីសន្សំរបស់អ្នកមានសុខភាពល្អគឺមានម្ចាស់ការលើខ្លួនឯងនិងមិនងាយរងសម្ពាធពីមិត្តភ័ក្តិឬមនុស្សជុំវិញខ្លួនមិនខ្វាយខ្វល់ចង់ឲ្យខ្លួនឯងល្បីល្បាញហួសហេតុពេកមើលទៅជីវិតក្នុងទស្សនៈវិជ្ជមានជឿជាក់លើខ្លួនឯងត្រូវបានអូសទាញដោយគោលដៅជីវិតរីករាយនឹងជោគជ័យរបស់អ្នកដទៃប្រសិនបើគណនីរបស់អ្នកស្ថិតនៅក្នុងកម្រិតទាបនៅឡើយចូលកំអល់អស់សង្ឃឹមដោយគ្រាន់តែសន្សំចាប់ពីថ្ងៃនេះទៅម្ដង1ដុល្លារ5ដុល្លារ10ដុល្លារឬ25ដុល្លារទីបំផុតអ្នកប្រកាសជាទទួលបាននៅទំនុកចិត្តពីខ្លួនឯងជាក់ជាពុំខានការដាក់សន្សំតិចតិចតែឲ្យបានជាប់និងឲ្យបានយូរគឺជាមធ្យោបាយមួយដើម្បីព្យាបាលគណនីនេះឲ្យមានសុខភាពល្អប្រសើរក្រោយការជួយជ្រោមជ្រែងរបស់យុវជនជាច្រើនខ្ញុំបានរៀបចំបញ្ជីមួយដែលបង្ហាញអំពីរបស់សន្សំចំនួន6ប្រភេទទី1ការរក្សាពាក្យសន្យារបស់ខ្លួនទី2ធ្វើល្អទោះតិចតួចក៏ដោយទី3ទន់ភ្លន់ចំពោះខ្លួនឯងទី4ស្មោះត្រង់ទី5សាកកម្លាំងឡើងវិញទី6ប្រើទេពកោសលរបស់ខ្លួន1រក្សាពាក្យសន្យារបស់ខ្លួនតើអ្នកធ្លាប់មានមិត្តដែលកំរនិយាយមិត្តណាមិត្តនឹងដែរឬទេពួកគេសន្យាថាទូរស័ព្ទបរុកអ្នកតែពួកគេអត់ធ្វើពួកគេសន្យាថាមកយកអ្នកទៅលេងកីឡាហើយពួកគេក៏ភ្លេចមួយរយៈក្រោយមកអ្នកក៏លែងទុកចិត្តពួកគេហើយពាក្យសន្យារបស់ពួកគេក៏ប្រែជាគ្មានន័យដូចគ្នាអារម្មណ៍នេះនឹងកើតមកលើអ្នកប្រសិនជាអ្នកចូលចិត្តសន្យានឹងខ្លួនឯងតែក្បត់ពាក្យសន្យានោះម្ដងហើយម្ដងទៀតឧទាហរណ៍ថាជាញឹកញាប់អ្នកក្បត់ពាក្យសន្យានឹងខ្លួនឯងថាក្រោកនៅម៉ោង6ព្រឹកឬក៏ពេលទៅដល់ផ្ទះអ្នកនឹងធ្វើកិច្ចការសាលាភ្លាមមួយរយៈក្រោយមកការក្បត់ដល់តិចតួចនេះនឹងធ្វើឲ្យអ្នកលែងទុកចិត្តលើខ្លួនឯងជាក់ជាពុំខានគួរចាត់ទុកពាក្យសន្យានឹងខ្លួនឯងថាមានសារៈសំខាន់ដូចទៅនឹងការសន្យាជាមួយមនុស្សណាម្នាក់ដែលយើងគោរពបំផុតក្នុងជីវិតបើអ្នកមានអារម្មណ៍ថាមិនអាចគ្រប់គ្រងជីវិតទាំងមូលបានចូលផ្ដោតលើរបស់មួយយ៉ាងដែលអ្នកអាចគ្រប់គ្រងបាននោះគឺខ្លួនឯងចូលបង្កើតការសន្យាហើយត្រូវរក្សាវាឲ្យជាប់ចូលចាប់ផ្ដើមពីការតាំងចិត្តតូចៗដែលមានតម្លៃត្រឹមតែ10ដុល្លារគឺជាទំហំដែលអ្នកដឹងច្បាស់ថាអ្នកអាចសម្រេចបានវាដូចជាការតាំងចិត្តញ៉ាំអាហារសុខភាពឲ្យបានក្នុងថ្ងៃនេះជាដើមបន្ទាប់ពីកសាងទំនុកចិត្តលើខ្លួនឯងមួយកម្រិតហើយអ្នកក៏អាចចាប់ផ្ដើមដាក់សន្សំនៅការសន្យាធំៗដែលមានតម្លៃ100ដុល្លារដូចជាការសម្រេចចិត្តដើរចេញពីសង្សារមិនល្អឬការទុកកំហឹងបង្ខំនឹងប្អូនដែលយករបស់អ្នកទៅប្រើដោយគ្មានការអនុញ្ញាត2ធ្វើល្អទោះតិចតួចក៏ដោយខ្ញុំនៅចាំប្រយោគមួយរបស់គ្រូពេទ្យផ្នែកវិកលចរិតម្នាក់គាត់បានសរសេរថាប្រសិនបើអ្នកមានអារម្មណ៍ថាអស់កម្លាំងចិត្តវិធីព្យាបាលមួយដែលល្អបំផុតគឺត្រូវធ្វើអ្វីមួយសម្រាប់អ្នកដទៃតើហេតុអ្វីទៅព្រោះទង្វើបែបនេះធ្វើឲ្យអ្នកផ្ដោតអារម្មណ៍ទៅក្រៅភ្លេចអស់នៅអារម្មណ៍ខាងក្នុងខ្លួនពេលយើងធ្វើអ្វីមួយសម្រាប់អ្នកដទៃវាមិនងាយធ្វើឲ្យយើងមានអារម្មណ៍ធ្លាក់ទឹកចិត្តនោះទេផ្ទុយមកវិញវាបែរជាធ្វើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងជាមនុស្សអស្ចារ្យទៅវិញខ្ញុំចាំថ្ងៃមួយនោះពេលខ្ញុំអង្គុយរង់ចាំការចេញដំណើរនៅអាកាសយានដ្ឋានខ្ញុំមានអារម្មណ៍ស្រស់ស្រាយមែនទែនព្រោះខ្ញុំមានសម្បត្តិចន្ទហោះដែលមានកន្លែងអង្គុយនៅក្នុងคลาส Aคลาส A មានកៅអីអង្គុយធំទូលាយអាហារក៏ឆ្ងាញ់ហើយអ្នកបម្រើក៏រួសរាយរាក់ទាក់ផងដែរមុនពេលចេញដំណើរខ្ញុំឃើញស្ត្រីម្នាក់យូអៃវ៉ាន់ជាច្រើនព្រមទាំងមានពរកូនម្នាក់ដែលកំពុងយំទៀតផង
ចៃដុនខ្ញុំទើបតែអានសៀវភៅមួយក្បាលចប់ដែលនិយាយអំពីការប្រព្រឹត្តអំពើល្អមិនថាវាជាអ្វីក៏ដោយពេលនោះខ្ញុំស្រាប់តែឮសម្បញ្ញៈរបស់ខ្ញុំបញ្ជាខ្ញុំថាឯងពិតជាអត់ចិត្តមែនមិនក៏មិនឲ្យសម្បត់ឯងទៅនាងខ្ញុំខំប្រឆាំងនឹងសន្ទុះចិត្តនេះមួយរយៈធំតែទីបញ្ចប់ខ្ញុំក៏ចោះចាញ់អត់ទោះអ្នកស្រីមើលទៅអ្នកស្រីប្រហែលជាត្រូវការសម្បត់ class A នេះច្រើនជាងខ្ញុំខ្ញុំដឹងថាការធ្វើដំណើរជាមួយកូនវាពិបាកប៉ុណ្ណាអ្នកស្រីអាចបដូរសម្បត់អង្គុយនេះជាមួយខ្ញុំបានអ្នកនិយាយមែនឬនាងបញ្ជាក់មែនហើយសម្រាប់ខ្ញុំគឺមិនអីទេខ្ញុំគ្រាន់តែធ្វើដំណើរដើម្បីបំពេញការងារតែប៉ុណ្ណោះអញ្ចឹងខ្ញុំអរគុណច្រើនណាស់អ្នកពិតជាចិត្តល្អមែនទែននាងនិយាយហើយយើងក៏បដូរសម្បត់គ្នាពេលដែលធ្វើដំណើរខ្ញុំសប្បាយចិត្តណាស់ដែលបានឃើញនាងអង្គុយនៅកៅអី class A តាមពិតទៅកៅអីទី 24B ឬកៅអីណាមួយក៏ដោយដូចជាមិនខុសគ្នានោះទេក្រោយមកខ្ញុំកើតចិត្តចង់ដឹងខ្លាំងគឺចង់ដឹងថានាងមានអារម្មណ៍យ៉ាងម៉េចដែរដូច្នេះហើយខ្ញុំក៏ងើបទៅលួចមើលនាងតាមចន្លោះវាំងននដែលគេដាក់បាំងខ្ញុំឃើញទាំងពីរអ្នកម្ដាយកូនកំពុងគេងលក់យ៉ាងស្រួលនៅលើកៅអី class A ដែលធំទូលាយនិងប្រកបដោយផាសុកភាពធ្វើឲ្យខ្ញុំមានអារម្មណ៍ដូចទទួលបានលុយ1លានដុល្លារអញ្ចឹងដូច្នេះខ្ញុំនឹងធ្វើទង្វើល្អបែបនេះតទៅទៀត3ទុនភ្លន់ចំពោះខ្លួនឯងទុនភ្លន់ចំពោះខ្លួនឯងមានន័យច្រើនយ៉ាងវាអាចនឹងមានន័យថាចូលកុំបង្ខំខ្លួនឯងឲ្យคล้ายទៅជាមនុស្សល្អឥតខ្ចោះឲ្យខានតែបាននៅព្រឹកស្អែកបើសិនជាអ្នកជាផ្កាដែលរីកយឺតជាងគេចូលអត់ធ្មត់និងផ្ដល់ពេលឲ្យខ្លួនឯងដើម្បីរីកលូតលាស់វាក៏មានន័យថាចូលរៀនសើចចំពោះទង្វើឆ្កួតលីលាដែលអ្នកបានធ្វើទន់ភ្លន់ចំពោះខ្លួនឯងក៏មានន័យថាចូលអត់ឱនឲ្យខ្លួនឯងក្នុងពេលដែលមានអារម្មណ៍ច្របូកច្របល់តើនរណាមិនធ្លាប់ធ្វើខុសយើងគួររៀនពីកំហុសរបស់ខ្លួនឯងប៉ុន្តែយើងមិនគួរសំពងក្បាលខ្លួនឯងម្ដងហើយម្ដងទៀតព្រោះតែកំហុសណាមួយឡើយអតីតកាលគឺជាអ្វីដែលបានកន្លងផុតទៅហើយដូច្នេះចូលទម្លាក់វាចោលហើយបន្តដំណើរទៅមុខទៀតចូលបោះចោលនៅកូនតុក្កតាដែលនាំសម្ដែងអាក្រក់នេះទៅក្នុងធុងសំរាមទៅចោលរៀនស្រឡាញ់ខ្លួនឯងគឺជាការស្រឡាញ់មួយដ៏មានតម្លៃបំផុតលើសពីអ្វីទាំងអស់4ស្មោះត្រង់កាលពីថ្ងៃមុនខ្ញុំមើលវចនានុក្រមដើម្បីរកពាក្យដែលមានន័យដូចទៅនឹងពាក្យស្មោះត្រង់ហើយនេះគឺជាពាក្យមួយចំនួនដែលខ្ញុំរកឃើញគឺសុចរិតភាពមិនពុករលួយសេចក្តីថ្លៃថ្នូរស្រឡាញ់សេចក្តីពិតមិនប្រែប្រួលចិត្តត្រង់ទៀងត្រង់បិទប្រកាសត្រូវតាមសិលធម៌នេះសុទ្ធតែជាពាក្យដែលយើងអាចអនុវត្តតាមមែនទេស្មោះត្រង់មានច្រើនប្រភេទទី1គឺស្មោះត្រង់ចំពោះខ្លួនឯងពេលមនុស្សមើលម្នាក់តើពួកគេយល់ថានេះគឺជាអត្តចរិតពិតរបស់អ្នកឬក៏សម្ដែងខ្ញុំគិតថាបើខ្ញុំចេះតែខ្លែងបន្លំធ្វើអ្វីដែលមិនមែនជាលក្ខណៈធម្មជាតិរបស់ខ្លួនខ្ញុំមានអារម្មណ៍មិនស្រួលក្នុងចិត្តសោះហើយទង្វើបែបនេះគឺជាការដកចេញពីកណន័យសន្សំទៅវិញខ្ញុំពេញចិត្តឃ្លាននៃបទចម្រៀងមួយបទដែលមានន័យថាធ្វើល្អឲ្យត្រូវចិត្តខ្លួនឯងដើម្បីខ្លួនឯងប្រសើរជាងក្បត់ចិត្តខ្លួនឯងដើម្បីផ្គាប់ចិត្តអ្នកដទៃទី2គឺស្មោះត្រង់និងទង្វើរបស់ខ្លួនតើអ្នកស្មោះត្រង់ពេលនៅសាលារៀនស្មោះត្រង់នឹងឪពុកម្ដាយឬស្មោះត្រង់នឹងនាយកក្រុមហ៊ុនរបស់អ្នកដែរឬទេប្រហែលជាអ្នកអាចខ្វះភាពស្មោះត្រង់កាលពីអតីតកាលព្រោះខ្ញុំគិតថាយើងម្នាក់ម្នាក់សុទ្ធតែមានទូបីតិចរឿងច្រើនក្តីដូច្នេះចូលព្យាយាមធ្វើជាមនុស្សស្មោះត្រង់ម្នាក់ព្រមទាំងសាកល្បងកត់ចំណាំថាពេលដែលធ្វើទង្វើស្មោះត្រង់ម្ដងវាធ្វើឲ្យអ្នកមានអារម្មណ៍បែបណាចូលចាំថាអ្នកមិនអាចមានអារម្មណ៍ល្អទៅរួចទេបើអ្នកធ្វើអ្វីមួយខុសរាល់ទង្វើស្មោះត្រង់គឺជាការដាក់សន្សំនៅក្នុងកណន័យសន្សំរបស់អ្នកហើយវានឹងបង្កើតធម៌ពលឲ្យអ្នកថែមទៀតផងដូចឃ្លាមួយនិយាយថាកម្លាំងរបស់ខ្ញុំខ្លាំងស្មើមនុស្ស10នាក់ព្រោះតែដួងចិត្តរបស់ខ្ញុំល្អបរិសុទ្ធការស្មោះត្រង់គឺជាគោលការណ៍ដែលល្អបំផុតជានិច្ចទោះស្ថិតនៅក្នុងកលៈទេសៈដែលចិត្តមនុស្សផ្លាស់ប្ដូរក៏ដោយ5ការសាងកម្លាំងឡើងវិញអ្នកចាំបាច់ត្រូវរកពេលសម្រាប់ខ្លួនឯងដើម្បីបន្ធូរអារម្មណ៍និងធ្វើអ្វីដែលគេហៅថាសាកកម្លាំងចិត្តឡើងវិញ
បើមិនដូច្នេះទេអ្នកនឹងអស់ក្តីរីករាយក្នុងជីវិតជាក់ជាមិនខានយើងម្នាក់ម្នាក់សុទ្ធតែត្រូវការកន្លែងមួយដើម្បីសំងំខ្លួនកន្លែងណាក៏ដោយឲ្យតែអាចសម្រួលចិត្តវិញ្ញាណរបស់យើងឡើងវិញហើយកន្លែងបែបនេះមិនចាំបាច់ទាន់តែសួនផ្កាកុលាបកំពូលភ្នំឬក៏ឆ្នេរសមុទ្រនោះទេវាអាចជាបន្ទប់គេងឬបន្ទប់ទឹកក៏បានគឺគ្រាន់តែជាកន្លែងដែលយើងអាចនៅម្នាក់ឯងក្រៅពីកន្លែងសំងំលាក់ខ្លួននៅមានវិធីជាច្រើនទៀតដើម្បីសាងកម្លាំងចិត្តឡើងវិញនិងដើម្បីពង្រីកគណនីសន្សំរបស់អ្នកការហាត់ប្រាណក៏អាចជួយអ្នកបានដែរដូចជាដើរលំហែអារម្មណ៍រត់រាំវាយបាល់សាក់មើលភាពយន្តលេងតន្ត្រីគូគំនូរឬក៏ជជែកជាមួយមិត្តភក្តិណាម្នាក់ដែលអាចលើកទឹកចិត្តអ្នកបានមានអ្នកផ្ដល់ជាបលថាការសរសេររឿងរ៉ាវដាក់ក្នុងកូនសៀវភៅក៏អាចជួយដោះស្រាយបញ្ហារបស់ពួកគេបានដែរ6ការប្រើទេពកោសលរបស់ខ្លួនរកឲ្យឃើញនិងបន្ទាប់មកអភិវឌ្ឍទៅទេពកោសលរបស់អ្នកចូលស្វែងរកអ្វីដែលអ្នកចូលចិត្តធ្វើឬក៏អ្វីដែលអ្នកចាប់អារម្មណ៍ជាពិសេសហើយនេះអាចជាការដាក់សន្សំមួយដល់ធំបំផុតក្នុងគណនីរបស់អ្នកឲ្យតែនិយាយដល់ទេពកោសលជាទូទៅហេតុអ្វីយើងតែងសំដៅទៅលើតែទេពកោសលខាងកីឡារួមរែកឬក៏ការប្រឡងយកពានរង្វាន់ការពិតទេពកោសលមានច្រើនប្រភេទដូច្នេះចូលកុំគិតចង្អៀតពេកយើងអាចប៉ិនប្រសពក្នុងការអានខាងសរសេរសៀវភៅឬខាងនិយាយជាដើមអ្នកអាចមានសមត្ថភាពខាងច្នៃប្រឌិតរៀនឆាប់យល់ឬក៏ជាមនុស្សដែលគេចូលចិត្តរាប់អានអ្នកអាចមានទេពកោសលខាងការរៀបចំខាងតន្ត្រីឬខាងការដឹកនាំមិនថាអ្នកមានទេពកោសលណាមួយក៏ដោយនេះមិនជាបញ្ហាអ្វីនោះទេពេលអ្នកធ្វើអ្វីដែលចូលចិត្តហើយត្រូវនឹងទេពកោសលរបស់អ្នកវាគឺពិតជាអស្ចារ្យខ្លាំងណាស់ព្រោះការបង្ហាញទេពកោសលគឺជាការចាក់បញ្ចាំងខ្លួនឯងឲ្យគេបានឃើញអញ្ចឹងដូចក្មេងស្រីម្នាក់បានបញ្ជាក់ថាទេពកោសលបានជួយអភិវឌ្ឍកម្លាំងចិត្តខ្ញុំថែមទៀតផងអ្នកប្រហែលជាសោកស្លាប់ហើយបើខ្ញុំប្រាប់ថាទេពកោសលរបស់ខ្ញុំនិងអ្វីដែលខ្ញុំស្រឡាញ់ពិតប្រាកដគឺរុក្ខជាតិតូចៗវាមិនមែនជាប្រភេទដើមថ្នាំដែលគេយកមកជក់ទេខ្ញុំសំដៅលើដើមផ្កាតូចៗដែលដុះនៅគ្រប់ទីកន្លែងខ្ញុំតែងតែចាប់អារម្មណ៍លើពួកវានៅពេលអ្នកផ្សេងទៀតតែងតែចង់កាត់វាចោលដូច្នេះហើយខ្ញុំក៏រើសវាឡើងហើយកិនវាឲ្យម៉ត់បន្ទាប់មកខ្ញុំប្រើវាទៅបង្កើតជារូបផ្កាបានប្រេសនីនិងវត្ថុសិល្បៈដ៏ស្រស់ស្អាតផ្សេងផ្សេងទៀតខ្ញុំអាចធ្វើឲ្យមនុស្សកើតទុក្ខមួយចំនួនសប្បាយចិត្តដោយប្រើវត្ថុសិល្បៈទាំងនេះខ្ញុំត្រូវបានគេពឹងពាក់ជាញឹកញាប់ឲ្យជួយក្រងផ្កានិងជួយបង្រៀនពីរបៀបនៃការរក្សាទុកផ្កាកិននេះឲ្យបានយូរវាមិនត្រឹមតែធ្វើឲ្យខ្ញុំសប្បាយចិត្តប៉ុណ្ណោះទេតែវាធ្វើឲ្យខ្ញុំមានទំនុកចិត្តលើខ្លួនឯងថែមទៀតផងព្រោះដឹងថាខ្ញុំមានទេពកោសលពិសេសមួយដែលមនុស្សភាគច្រើនមើលរំលងប៉ុន្តែវាមិនមែនតែប៉ុណ្ណឹងនោះទេវាក៏បានបង្រៀនខ្ញុំថាក្រាន់តែរុក្ខជាតិតូចៗសោះមានប្រយោជន៍ច្រើនដល់ម្លឹងទៅហើយចុះតើនៅក្នុងខ្លួនមនុស្សមានប្រយោជន៍ច្រើនខ្លាំងប៉ុណ្ណាទៅវាធ្វើឲ្យខ្ញុំពូកែខាងពិនិត្យសង្កេតវាធ្វើឲ្យខ្ញុំពូកែខាងស្រាវជ្រាវហើយដែលតាមពិតទៅខ្ញុំក្រាន់តែជាក្មេងប្រុសធម្មតាម្នាក់ប៉ុណ្ណោះដូច្នេះសំឡាញ់បើអ្នកត្រូវការបំពន់កម្លាំងចិត្តចូលចាប់ផ្ដើមដាក់សន្សំបន្តិចម្ដងបន្តិចម្ដងទៅក្នុងគណនីសន្សំរបស់អ្នកចាប់ពីពេលនេះតទៅអ្នកនឹងឃើញលទ្ធផលហុចឲ្យភ្លាមភ្លាមជាប្រចាំចូលស្វែងរកលំហាត់អនុវត្តលំហាត់នេះមានគ្រប់ភាគបន្ទាប់ពីមេរៀនក្នុងភាគនីមួយនីមួយទៅបានចប់វានឹងផ្ដល់ការហ្វឹកហាត់ភ្លាមភ្លាមនិងជាក់ស្ដែងតាមគំនិតមេរៀនដែលអ្នកទៅដល់ខ្ញុំអ្នកផ្ដល់ជូនសូមអរគុណរបស់វត្តមានអ្នកចូលចែករំលែកចំណេះដឹងនេះបើពិតជាមានសារៈសំខាន់ដល់អ្នកនិងចិត្តសាស្ត្ររបស់អ្នកអ្វីគ្រប់យ៉ាងនឹងផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរទាំងអស់កើតចេញពីគុណភាពនិងគំនិតរបស់បុគ្គលម្នាក់ម្នាក់ដោយចាប់ផ្ដើមពីរូបអ្នកក្នុងពេលនេះលំហាត់អនុវត្តជំហានកូនក្មេងភាគទី1ទី1ពេលឆ្លោះកញ្ចក់ចូលនិយាយភាសាវិជ្ជមាននឹងខ្លួនឯងទី2ថ្ងៃនេះចូលសម្ដែងការពេញចិត្តនឹងទស្សនៈយល់ឃើញរបស់អ្នកដទៃដោយនិយាយពាក្យដូចជាហេស្ដាប់មើលទៅដូចល្អដែរទី3ចូលគិតអំពីដែនកំណត់នៃផ្នែកគំនិតរបស់ខ្លួនឯងដូចជា
ការដែលចូលចិត្តគិតថាខ្ញុំជាមនុស្សមិនសូវគេរាប់អានឥឡូវថ្ងៃនេះចូលធ្វើអ្វីមួយយ៉ាងដើម្បីប្រឆាំងនឹងផ្នត់គំនិតនេះទី4ចូលគិតអំពីមនុស្សជាទីស្រឡាញ់ឬមិត្តណាម្នាក់ដែលបង្ហាញនូវអត្តចរិតល្អបន្ទាប់មកចូលគិតអំពីមូលហេតុដែលធ្វើឲ្យគេមានអាកប្បកិរិយាបែបនេះទី5បើអ្នកទំនេរគ្មានអ្វីធ្វើតើអ្វីដែលចូលមកគ្រប់គ្រងអារម្មណ៍របស់អ្នកចូលចងចាំថាអ្វីក៏ដោយឲ្យតែសំខាន់បំផុតសម្រាប់អ្នកគឺคล้ายទៅជាផ្នត់គំនិតរបស់អ្នកហើយឬហៅម្យ៉ាងទៀតថាជាស្នូលនៃជីវិតរបស់អ្នកតើអ្វីដែលស្រូបយកពេលវេលានិងធម៌ពលរបស់អ្នកទី6ចូលធ្វើទៅកាន់អ្នកដតីឲ្យដូចអ្វីដែលអ្នកចង់ឲ្យអ្នកដតីធ្វើមកកាន់អ្នកចូលកុំឆេវឆាវស្ដីបន្ទោសដោយសារមហូបនៅសល់តិចឬនិយាយដើមនរណាម្នាក់បើអ្នកចង់ឲ្យគេប្រព្រឹត្តល្អមកកាន់អ្នកវិញទី7ពេលណាមួយចូលរកកន្លែងស្ងាត់ហើយគិតពិចារណាអំពីរបស់ដែលសំខាន់ជាងគេក្នុងជីវិតរបស់អ្នកទី8ចូលយកចិត្តទុកដាក់នៅទំនុកភ្លេងនិងចម្រៀងដែលអ្នកស្ដាប់ជាញឹកញាប់ជាងគេបន្ទាប់មកថ្លឹងថ្លែងថាតើវាស្របទៅនឹងច្បាប់សកលដែលអ្នកនឹងកំពុងប្រតិបត្តិដែរឬទេទី9នៅពេលអ្នកកំពុងធ្វើកិច្ចការផ្ទះឬការងារនៅក្នុងក្រុមហ៊ុនចូលសាកល្បងប្រតិបត្តិតាមច្បាប់សកលមួយឈ្មោះថាចូលខំប្រឹងធ្វើការនៅការងារឲ្យអស់ពីលទ្ធភាពនៅអ្វីដែលគេដាក់ឲ្យអ្នកធ្វើទី10លើកក្រោយនៅពេលដែលអ្នកស្ថិតនៅក្នុងកាលៈទេសៈតឹងតែងហើយមិនដឹងថាត្រូវធ្វើដូចម្តេចចូលសួរខ្លួនឯងថាតើច្បាប់សកលមួយណាដែលខ្ញុំត្រូវអនុវត្តក្នុងស្ថានភាពនេះឧទាហរណ៍ដូចជាស្មោះត្រង់សេចក្តីស្រឡាញ់សុចរិតសេចក្តីព្យាយាមអត់ធ្មត់បន្ទាប់មកត្រូវអនុវត្តតាមច្បាប់សកលនោះដោយគ្មានចិត្តរារែកឲ្យសោះលំហាត់អនុវត្តភាគទី2ចូលរក្សាពាក្យសន្យារបស់ខ្លួន1ចូលក្រោកពីគេងតាមការកំណត់ឲ្យបាន3ថ្ងៃជាប់គ្នា2រកការងារស្រួលដែលត្រូវធ្វើនៅថ្ងៃនេះដូចជាបោកសម្លៀកបំពាក់ឬអានសៀវភៅចូលកំណត់ម៉ោងដែលត្រូវធ្វើនិងរក្សាពាក្យសន្យានេះដោយចាប់ផ្ដើមធ្វើវាឲ្យបានចូលធ្វើរឿងល្អទោះតិចតួចក៏ដោយ3ចូលធ្វើអំពើល្អមួយនៅថ្ងៃនេះដោយមិនចាំបាច់ចេញមុខដូចជាការសរសេរសម្បទថ្លែងអំណរគុណយកសម្រាមទៅចាក់ចោលឬរៀបចំកន្លែងគេងឲ្យនរណាម្នាក់ចូលប្រើទេពកោសលរបស់ខ្លួន5សរសេរពីទេពកោសលដែលអ្នកត្រូវការអភិវឌ្ឍសម្រាប់ឆ្នាំនេះហើយត្រូវសរសេរឲ្យបានពិស្ដានៅជំហានដើម្បីសម្រេចវាឲ្យបានដូចជាផ្ដើមសរសេរនៅទេពកោសលដែលអ្នកចង់អភិវឌ្ឍក្នុងឆ្នាំនេះបន្ទាប់មកសរសេរអំពីវិធីដើម្បីសម្រេចវា6សរសេរទេពកោសលរបស់អ្នកដតីដែលធ្វើឲ្យអ្នកស្ញើចសរសើរសរសេរឈ្មោះបុគ្គលនោះនិងទេពកោសលរបស់គាត់ចូលទន់ភ្លន់ចំពោះខ្លួនឯង7ចូលពិនិត្យមើលចំណុចណាមួយនៅក្នុងជីវិតដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងអន់ជាងគេបន្ទាប់មកដកដង្ហើមចូលឲ្យជ្រៅហើយប្រាប់ខ្លួនឯងថាវាមិនទាន់ដល់ពេលអវសានរបស់ពិភពលោកឯណា8ចូលព្យាយាមមើលមុខខ្លួនឯងក្នុងផ្លូវវិជ្ជមានឲ្យបានពេញមួយថ្ងៃគ្រប់ខណៈពេលដែលអ្នកបន្ទាបបន្ថោខ្លួនឯងចូលបង្រ្កប់វាឲ្យពេញភ្លាមហើយឈប់បន្ថោខ្លួនឯងចូលសាកកម្លាំងឡើងវិញ9ចូលរកមើលសកម្មភាពសប្បាយៗណាដែលអាចលើកធម៌ពលចិត្តរបស់អ្នកឡើងវិញហើយត្រូវធ្វើវាឲ្យបានក្នុងថ្ងៃនេះតែម្ដងឧទាហរណ៍បើកចម្រៀងនិងរាំឲ្យអស់ដៃ11ពេលក្រោយដែលឪពុកម្ដាយរបស់អ្នកសួរថាឯងកំពុងធ្វើអីចូលប្រាប់គាត់ឲ្យបានក្បោះក្បាយមិនត្រូវនិយាយលាក់បាំងឬមានបំណងកុហកគាត់ឡើយ12ចូលព្យាយាមកុំនិយាយបំផោងឬបញ្ចេញបញ្ចូលបន្ថែម